ร่างมันตัวท่านี้ตรงหนึ่งแถวกี่ที่มาเป็นบุญแข่งนี้เนี่ยชามีป้อมมาไปปีดำมีนึกลองเป็นปีลูกาจบที่มาไปปีก่อที่สามสิบประมาณแล้วก่อที่ห้าสิบใบกาตรงยืนจริงตือนู่ตรงตือไอ้พนมดาวหมอนหรือตามตำรวจไอ้ปุ๋ยสอนก็ตามตัวได้ลูกดอกคนไหลถอยตรงมีดมันตัวทางโจอาทิตย์ทางตือดำใบก้มเอาเตอร์สกเรย์ลงไหลรอยตรงทอยจังพิเกตเตอร์จมไงที่ประหารเจียกี้เจ้าทมอมวยตำหงไดก่อนลดแปรจงกราบจออาทิตย์ทางทางเอาประวัติวิดาเอ้ยว่าเส้นจิตตรงสอบการตัดติ้งนู่ส้มยกไปนี้จังพิตุมคงตือปัญไตคงตามจับตุมคงไล่ส้มตามไตประหารตีตรงวิ่งนู่มีนเตวดาเล็กมองไอ้ตรงออกปีท่านสัวมองชมร้านกำลังถวายหายเดตรงกัดตุกจิคลังบานจิตรงอธิษฐานตัวตู้จะได้แต่คลังลังเนื้อตรงก็ตลอดโดยเชี่ยดำหนอเชี่ยมดอทุ่งถมสระตัวใดรุ่ยตรงกราบปีตีอธิษฐานเวิร์ลเตอร์ไอ้ปุ๊กสังเวงก็เคยเกได้ลุ่ยดอกรุ่ยจัดตรงมีมันตัวทางหายเดไว้บานเชี่ยได้ลุ่ยดูชนะโจกราบหลังอธิษฐานจ่อดำใบก็มาเอาเตอร์สิกได้ละบวงไล่กงพงดาบเรเยซูตรงมีมันตู้หน่อไหลนุเคยมีมันนุแตงโฟงហើយអ្នកដែលមានឈ្មោះយូដាជាម្នាក់ក្នុងពួក12ក៏នាំមកគេវាចូលមកជិតដើម្បីថាព្រះយេស៊ូវតែទ្រង់មានបន្ទូលទៅវាថាយូដាអើយអ្នកបញ្ជូនកូនមនុស្សទៅដោយថាមួយខ្សែទុយអីការពួកអ្នកដែលនៅជុំវិញទ្រង់ឃើញការដែលហៀបនឹងកើតមកដូច្នេះនោះក៏ទូលទ្រង់ថាព្រះម្ចាស់អើយតើត្រូវឲ្យយើងខ្ញុំកាប់នឹងដាវឬអីមានម្នាក់ក្នុងពួកគេក៏កាប់ដាច់ត្រចៀកស្តាំរបស់បាវសម្រាប់សងម្នាក់ព្រះយេស៊ូវមានបន្ទូលថាចូលឈប់ប៉ុណ្ណឹងចុះរួចទ្រង់ពណ៌ត្រចៀកនៅនោះឲ្យជាវិញនោះព្រះយេស៊ូវមានបន្ទូលទៅពួកសង្គ្រីពួកមេតបរក្សាព្រះវិហារនិងពួកចាស់ទុំដែលមកចាប់ទ្រង់ថាតើអ្នករស់គ្នាចេញមកទាំងកាន់ដៃកាន់ដំបងដូចជាមកចាប់ចោលឬអីការខ្ញុំនៅជាមួយនឹងអ្នករស់គ្នាក្នុងព្រះវិហាររាល់តែថ្ងៃនោះអ្នករស់គ្នាមិនបានលូកដៃមកចាប់ខ្ញុំសោះប៉ុន្តែនេះជាពេលវេលារបស់ផងអ្នករស់គ្នាទេហើយជាអំណាចនៃសេចក្តីងងឹតផងចំណងជើងនៃអត្ថបទព្រះបន្ទូលថ្ងៃនេះគឺការស្ដាប់បង្គាប់តាមការអធិដ្ឋានគិតនឹងស្វែងយល់បន្ទាប់ពីបុណ្យរំលងរួចព្រះយេស៊ូវបានយាងឡើងលើភ្នំដើមអូលីវហើយអធិដ្ឋានក្នុងពេលការរងទុក្ខរបស់ទ្រង់បានមកដល់ពួកសិស្សដែលនៅជាមួយទ្រង់មិនបានយកឈ្នះលើភាពនឿយហត់នៃសាច់ឈាមរបស់ពួកគេទេរួចក៏បានដេកលង់លក់ទៅប៉ុន្តែព្រះយេស៊ូវបានអធិដ្ឋានរហូតញើសទ្រង់ត្រឡប់ដូចជាដំណក់ឈាមហើយព្រះអង្គបានទូលរង្វាន់ដល់អស់ពីចិត្តសម្រាប់ព្រះហឫទ័យព្រះបានសម្រេចនៅលើផែនដីនេះពេលព្រះអង្គអធិដ្ឋានចប់រួចត្រឡប់ទៅឯពួកសិស្សទ្រង់វិញនោះហ្វូងមនុស្សអាក្រក់ដែលយូដាសនាំមកនោះបានមកចាប់ព្រះយេស៊ូវព្រះយេស៊ូវមិនបានប្រឆាំងតបទេប៉ុន្តែបានអនុញ្ញាតឲ្យគេចាប់ដោយស្ងាត់ស្ងៀមវិញព្រះអង្គមិនមែនកំពុងចោះចូលទៅនឹងការកំហែងរបស់ពួកគេទេប៉ុន្តែព្រះអង្គកំពុងធ្វើតាមព្រះហឫទ័យរបស់ព្រះវរបិតាវិញតាព្រះជនណាខទី41ដល់ខទី44ព្រះយេស៊ូវបានស្វែងរកកម្លាំងក្នុងការស៊ូទ្រាំជាជាងរកវិធីដើម្បីគេចចេញពីជ្រើឆ្កាងហើយព្រះក៏បានជួយព្រះជបត្រាទ្រង់ទៅតាមនោះដែរគ្មានការលំបាកឬការត្រាស់ហៅណាដែលយើងអាចទ្រាំទ្រដោយគ្មានព្រះឡើយនេះជាមូលហេតុដែលយើងត្រូវអធិដ្ឋានដោយមិនសម្រាស់គ្មានការស្ដាប់បង្គាប់ណាដែលគ្មានការអធិដ្ឋានឡើយតាព្រះកំពុងរៀនអ្វីដល់ខ្ញុំខទី40ខទី46និងខទី49ពួកសិស្សដែលមិនបានអធិដ្ឋាននឹងអាចយកឈ្នះលើទុក្ខព្រួយនិងការលំបាកដែលនៅចំពោះមុខពួកគេភ្លាមបានឡើយពួកគេត្រឹមតែឆ្លើយតបដោយអាវុធនិងកម្លាំងខាងគេនេះប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយនគរព្រះត្រូវបានសម្ដែងមិនមែនដោយអំណាចនៃដាវីតប៉ុន្តែតាមរយៈការបដិសេធខ្លួនឯងការអធិដ្ឋាននិងការស្ថាបកវិញចូលគំរកលេះដើម្បីបោះចោលភារកិច្ចរបស់អ្នកឡើយប៉ុន្តែត្រូវភ្ញាក់ខ្លួនហើយអធិដ្ឋានវិញការអានព្រះបន្ទូលប្រចាំថ្ងៃនៃថ្ងៃនេះមាននៅក្នុងព្រះគម្ពីរសាមយ៉ូអាខ្សែទី2ចំពុកទី16ដល់ចំពុកទី19អធិដ្ឋានព្រះម្ចាស់ហើយសូមជួយទុំគុំឲ្យរស់នៅក្នុងជីវិតនៃការស្ដាប់បង្គាប់ដូចជាមនុស្សនៃការអធិដ្ឋានម្នាក់ដោយអង្គទ្រង់ដែលបានអធិដ្ឋានឥតឈប់ឈរវិញអាមែន